ឥឡូវខ្ញុំមកបញ្យល់បងប្អូនកន្លែងកំណើតរ៉ែដែលបានមកពីម៉ាក់ម៉ានិងកំឯភ្នំភ្លើងអញ្ចឹងយើងមើលទៅលើរូបភាពនឹងទាំងអស់គ្នាអញ្ចឹងនេះគឺជារូបភាពនៃការបែងចែកផ្នែករបស់ផែនដីអញ្ចឹងខាងក្រៅនេះគឺគេហៅថាសម្បកបន្ទាប់ពីសម្បកយើងចូលមកក្នុងតិចនេះផ្នែកពណ៌លឿងនេះគឺយើងហៅម៉ង់តូនេះគេមានកំណត់សម្គាល់យើងមើលហើយនឹងចុះមកក្នុងទៀតណាគឺយើងមាន snow ដែល snow នោះគឺគេបែងចែកជាពីរគឺមាន snow ក្រៅនិង snow ក្នុងអញ្ចឹងបងប្អូនឃើញហើយថារូបភាពនៅក្នុងផ្នែករបស់ផែនដីរបស់យើងនេះគឺយើងមើលទៅមានលក្ខណៈម៉េចគឺក្តៅអញ្ចឹងការដែលម៉ាដែលនៅក្នុងស្តុបម៉ង់តូនេះម៉ានេះពេលណាដែលស្នាមនៅលើសម្បកផែនដីខាងក្រៅនេះមានស្នាមប្រេះណាអញ្ចឹងម៉ាហ្នឹងគឺវាមានឱកាសជ្រៀតចេញទៅហូរចេញទៅខាងក្រៅអញ្ចឹងពេលដែលវាហូរចេញទៅខាងក្រៅកន្លែងនេះខ្ញុំចង់ឲ្យបងប្អូនញែកឲ្យឃើញពីភាពខុសគ្នារវាងម៉ានិងកំែភ្នំភ្លើងអញ្ចឹងតាមពិតរបស់នេះគឺវាតែមួយទេគឺគេហៅថាម៉ាអញ្ចឹងម៉ាពេលដែលវានៅក្នុងម៉ង់តូហៅថាជាម៉ាពេលដែលវាមកនៅចេញពីផ្នែកនៃម៉ង់តូមកនៅក្នុងសម្បកផែនដីក៏គេហៅវាថាម៉ាដែរក៏ប៉ុន្តែនៅពេលណាដែលវាចេញផុតពីសម្បកផែនដីមកនៅលើផ្ទៃផែនដីយើងនេះគឺគេលែងហៅវាថាជាម៉ាទៀតហើយគេហៅវាថាជាកំឯភ្នំភ្លើងអញ្ចឹងកន្លែងនេះយើងនិយាយឲ្យដាច់ពីគ្នាឲ្យខុសគ្នាម៉ានៅក្នុងជម្រៅផ្ទៃផែនដីឬនៅក្នុងម៉ង់តូរីឯកំឯភ្នំភ្លើងគឺនៅពេលដែលម៉ានោះចេញមកនៅលើផ្ទៃផែនដីអញ្ចឹងយើងទៅមើលថាតើការកកើតរ៉ែនេះវាកកើតឡើងយ៉ាងដូចម្ដេចអញ្ចឹងធម្មតានៅពេលដែលរបស់នឹងវាក្តៅណាអញ្ចឹងយ៉ាងម៉េចនៅពេលណាដែលវាចេញមកផុតពីម៉ង់តូណាមកនៅក្នុងសម្បកផែនដីពេលនោះវាអាចនឹងចុះត្រជាក់ពេលដែលវាចុះត្រជាក់នោះហើយគឺធ្វើឲ្យមានកំណក្រាមរ៉ែហ្នឹងក៏កើតឡើងឬក៏នៅពេលដែលម៉ាណាហ្នឹងវាចេញផុតពីសម្បកផែនដីមកនៅលើផ្ទៃផែនដីនេះអញ្ចឹងក៏វាចុះត្រជាក់ដែរអញ្ចឹងក៏ធ្វើឲ្យវាក៏កើតជាក្រាមរ៉ែដែរក៏ប៉ុន្តែលក្ខណៈនៃក្រាមរ៉ែដែលយើងចង់ឲ្យញែកឃើញពីភាពខុសគ្នានៅពេលដែលម៉ានោះណាចុះត្រជាក់នៅក្នុងជម្រៅផ្ទៃផែនដីបានន័យថាវាត្រូវប្រើរយៈពេលយូរអញ្ចឹងក្រាមរ៉ែនោះគឺមានក្របក្រាមធំប៉ុន្តែបើសិនជាវាមកនៅចិត្តសម្បកផ្ទៃផែនដីនេះវាចុះត្រជាក់លឿនជាងនៅក្នុងជម្រៅផ្ទៃផែនដីអញ្ចឹងធ្វើឲ្យម៉េចក្រាមរ៉ែនឹងតូចប៉ុន្តែបើសិនជាវាចេញផុតពីសម្បកផែនដីមកនៅលើផ្ទៃផែនដីវាคล้ายទៅជាកំឯភ្នំភ្លើងនោះវាចុះត្រជាក់លឿនអញ្ចឹងវាធ្វើឲ្យកំណក្រាមរ៉ែនឹងគឺក្រាមតូចល្អិតឬក៏គ្មានក្រាមស្រស់តែម្ដង